ប្រសិនបើនាំយកកីឡាករជាដាន Sancho មិនបានក្រុមបាល់ទាត់បីសាច់ក្រហម Manchester United នឹងបោះលុយប្រមាណ50លានដើម្បីធ្វើយកកូនក្រុមបាល់ទាត់ Wolverhampton ម្នាក់នេះបើយោងតាមរបាយការណ៍ពីសារព័ត៌មាន The Sun បានចុះផ្សាយថាក្លឹបបាល់ទាត់បីសាច់ក្រហម Manchester United កំពុងពិចារណាអំពីផែនការទី2ក្នុងការពង្រឹងនៅបនប្រយុទ្ធស្លាប់បើកាលណាបរាជ័យទៅលើការចូលចាននាំយកកីឡាករជាដាន Sancho ដែលជាគុណអតិភិបនោះប្រពន្ធបានឲ្យដឹងថាក្រុមរបស់គ្រូបង្វឹកលោកអូឡេគីណេសូខ្យាបានកំពុងសម្លឹងឃើញកីឡាករខ្សែប្រយុទ្ធស្លាប់វ័យ21ឆ្នាំរបស់ក្លឹបបាល់ទាត់ Wolves នោះគឺកីឡាករ Pedro Neto ដែលគេអាចមានតម្លៃផ្ទេរប្រមាណ50លានផោនក្រុមបាល់ទាត់បីសាច់ក្រហម Manchester United ជឿជាក់ថាសមត្ថភាពរបស់កីឡាករ Neto អាចជាអ្នកបន្ទាប់បន្ទាប់ពីកីឡាករជាដាន Sancho ក្នុងការចូលមកពង្រឹងតំណែងស្លាប់ស្ដាំដែលក្រុមកំពុងតែមានចន្លោះប្រហោងនៅពេលបច្ចុប្បន្ននេះគូបញ្ជាផងថាយុវជនសញ្ជាតិប៉ុទុយហ្គាល់នៅរដូវកាលឆ្នាំ 2020-2021 បានក្លាយជាកីឡាករដ៏សកម្មមួយរូបដែលអាចបង្ហាញខ្លួនបានចំនួន 2,601 នាទីនៅ33ប្រកួតឬបានគ្រប់បាល់5គ្រាប់និងអាស៊ីបាន4លើកសប្តាហ៍នេះសម្រាប់ក្រុមបាល់ទាត់ Manchester United ក៏ជឿនឹងដំណែងខ្សែប្រយុទ្ធកណ្ដាលគណៈដែលស្លាបឆ្វេងអាចប្រើប្រាស់កីឡាករមកករ៉ាហ្វូតដែលមានជំនាញស្រាប់ដូច្នេះប្រសិនបើបានខ្សែប្រយុទ្ធស្លាបស្ដាំមួយរូបទៀតនោះក្រុមបាល់ទាត់បីសាច់ក្រហមប្រកាសជាអាចមានភារកិច្ចខ្ពស់ក្នុងការរបានក្របាល់បានច្រើនជាមុនជាក់ជាមិនខានអេម៉ូសិនក្រុមបាល់ទាត់សេបង្កងយូវិនទូសរំកិលកាន់តែឆ្ងាយពីការការពារតំណែងជើងឯកក្របខ័ណ្ឌ Serie A ក្រុមធ្វើជើងក្រុមគៀកនឹងបាតារាំងក្រុមសង្ឃឹមរក្សាតំណែងជើងឯកក្របខ័ណ្ឌ Serie A របស់ក្រុមបាល់ទាត់សេបង្កងយូវិនទូសសឹងតែបាត់បង់ទៅហើយបន្ទាប់ពីពួកគេបានបរាជ័យដល់លទ្ធផល 0-1 ក្រុមធ្វើជើងក្រុមគៀកនឹងបាតារាំង Benevento កាលពីរាត្រីថ្ងៃអាទិត្យកន្លងទៅនេះក្រុមបាល់ទាត់សេបង្កងបេននឹងទទួលបានបាល់ពីនៃ11ម៉ែត្រនៅពេលដែលបាល់ត្រូវបានគេមើលឃើញថាប៉ះដៃកីឡាកររបស់ក្រុមភ្ញៀវនៅពេលដែលគេព្យាយាមយកទ្រង់មកទប់តែទោះជាយ៉ាងណាក្តីការសម្រេចចិត្តផ្តល់បាល់ពេននឹងទីត្រូវបានផ្លាស់ប្តូរដោយអាជ្ញាកណ្តាលហើយពួកគេមានឱកាសក្នុងការរកបានក្របាល់ជាជំនះដោយកីឡាករ Adolfo Gags ក្រុមម្ចាស់ផ្ទះសេបង្កង Juventus មានឱកាសជាច្រើនលើផងដែរពីការព្យាយាមសុទ្ធបញ្ចូលទីដោយកីឡាករ Cristiano Ronaldo, Matheus De Ligt និងកីឡាករ Alvaro Morata ប៉ុន្តែត្រូវបានអ្នកចាំទី Lorenzo Montipo សង្គ្រោះបាល់បានយ៉ាងល្អសម្រាប់លទ្ធផលនេះបានធ្វើឲ្យក្រុមបាត់ទៅសេបង្កង Juventus ខកឱកាសក្នុងការឡើងមកកាន់លេខរៀងទី2ក្នុងតារាងក្របខ័ណ្ឌ Serie A និងមានគម្រោង10ពិន្ទុពីក្រុមកំពូលតារាង Inter Milan Emoção.ក្រុមបាល់ទាត់ Mekhu Manchester City ត្រូវប៉ះជាមួយក្រុមជើងឯក8សម័យកាលនៅក្នុងជំនួបប្រវត្តិ FA Cup ពាក់ពាក់កណ្ដាលប្រាច់ប្រវត្តិក្រុមជើងឯក8សម័យកាលតោឃីវ Chelsea ត្រូវបានចាប់ឆ្នោតប៉ះជាមួយក្រុមបាល់ទាត់ Mekhu Manchester City នៅក្នុងវាពាក់កណ្ដាលប្រាច់ប្រវត្តិប្រវត្តិ FA Cup រដូវកាលឆ្នាំ 2020-2021 ក្រោយការចាប់ឆ្នោតបានធ្វើឡើងកាលពីថ្ងៃអាទិត្យក្នុងទីនេះរាជក្រុមបាល់ទាត់កញ្ជ្រោង Leicester City ត្រូវជួបប្រកួតទល់នឹងក្រុមបាល់ទាត់ Southampton នៅក្នុងវគ្គប្រកួតប្រេចព្រាត់បន្ទាប់ពីពួកគេបានយកឈ្នះទៅលើក្រុមបាល់ទាត់ Manchester United នាវគ្គ8ក្រុមចុងក្រោយការប្រកួតវគ្គប្រកួតប្រេចព្រាត់នឹងត្រូវធ្វើឡើងនៅថ្ងៃទី 17-18 ខែមេសាឯកលក្ខណ Wembley ហើយការប្រកួតវគ្គប្រេចព្រាត់នឹងប្រព្រឹត្តទៅនៅទីកន្លែងដដែលនាថ្ងៃទី15ខែឧសភាអ្វីដែលកាន់តែពិសេសសម្រាប់អ្នកគាំទ្រនោះគឺមានការអនុញ្ញាតឲ្យចូលរួមទស្សនាផ្ទាល់ចំនួន 20,000 នាក់ព្រោះព្រឹត្តិការណ៍នេះជាការប្រកួតដ៏ល្បីល្បាញបំផុតមួយនៅប្រទេសអង់គ្លេសនិងជាការសាកល្បងនៃការប្រមូលផ្តុំបែបធំនៅឯកលក្ខណ្ឌអង់គ្លេសនៅក្នុងឆ្នាំនេះផងដែរអេម៉ូសិនអតីតជើងចាស់លោក Rio Ferdinand បានគិតថាកីឡាករខ្សែប្រយុទ្ធ Harry Kane លែងជាជម្រើសទី1ទៀតហើយព្រោះក្រុមបាល់ទាត់ Mekhu Manchester City អាចនឹងងាកទៅរកកីឡាករខ្សែប្រយុទ្ធរូបនេះវិញបើយោងទៅតាមអតីតជើងចាស់លោក Rio Ferdinand បានបង្ហាញការជឿជាក់ថាក្រុមបាល់ទាត់ Mekhu Manchester City របស់គ្រូបង្វឹកលោក Pep Guardiola
ងារមកចាប់អារម្មណ៍ក្នុងការចុះហត្ថលេខាទៅលើកីឡាករខ្សែប្រយុទ្ធអលីងហាឡែនជាជាងកីឡាករហារីខេនរបស់ក្រុមបាត់ទាត់មុនគ្នាមានថូតនហាមមកស្ពើជាសែងក្រុមរបស់គ្រូបង្វឹកលោកប៉ាបកាដេឡាកំពុងតែព្យាយាមស្វែងរកជំរឿខ្សែប្រយុទ្ធថ្មីម្នាក់ដើម្បីមកពង្រឹងក្រុមរបស់ពួកគេនៅរដូវក្តៅខាងមុខនេះជាមួយនឹងកីឡាករសិជាអូខ្វេរ៉ូដែលនឹងត្រូវផុតកិច្ចសន្យានៅក្នុងខែមិថុនាខាងមុខយានមិញកីឡាករ Harry Kane ដែលត្រូវបានគេចាត់ទុកថាគឺជាគោលដៅដ៏ធំមួយដែលក្រុមបាត់ទាត់ Manchester City ចូលនឹងយកមកកាត់ទឹកដីអ៊ីទីហឺតប៉ុន្តែរបាយការណ៍កាលពីខែមុនបានលើកឡើងថាក្រុមបាត់ទាត់មានគណនីថូតនហាមស្ពើនឹងទាមទារចង្ហោយអ្នកចំនួន £150 លានសម្រាប់កីឡាករខ្សែប្រយុទ្ធឆ្នាំរបស់ពួកគេរូបនេះប៉ុន្តែទោះជាយ៉ាងណាដោយនិយាយទៅកាន់ BT Sport អតីតខ្សែការពាររបស់ក្រុមបាត់ទាត់បីសាច់ក្រហមលោក Rio Ferdinand បានជឿជាក់ថាខ្សែប្រយុទ្ធរបស់ក្រុមបាត់ទាត់ Borussia Dortmund កីឡាករ Erling Haaland អាចជាជម្រើសដ៏ល្អមួយសម្រាប់ក្រុមបាត់ទាត់ Manchester City ក្នុងរយៈពេលវែងលើពីនេះបុរសសញ្ជាតិអង់គ្លេសរូបនេះបាននិយាយថាខ្ញុំគិតថាកាលពី1ឬ2រដូវកាលមុន Harry Kane នឹងក្លាយជាជម្រើសដំបូងសម្រាប់ពួកគេព្រោះគាត់អាចដើរតួនាទីយ៉ាងសំខាន់នឹងពាក់អាលីដបបានយ៉ាងល្អបំផុតហើយគាត់គឺពិតជាមានសមត្ថភាពដែលអាចចូលទៅជួយដល់បំរើថែមទៀតផងលោកបានបន្ថែមទៀតថាប៉ុន្តែឥឡូវនេះខ្ញុំគិតថាអាយុអាចជាក្តីកង្វល់មួយសម្រាប់គាត់រួមទាំងតម្លៃខ្លួនផងដែរហើយនៅពេលដែលអ្នកមានកីឡាករ Erling Haaland នោះវាអាចជាជម្រើសដ៏ធំពីរផ្សេងគ្នាក្នុងការយកមកអភិវឌ្ឍក្រុមសម្រាប់រយៈពេលវែងក្រុមបាត់ទាត់កំភ្លើងធំអាស្នោវិបោតាមស្មារតីដ៏គួរឲ្យភ្ញាក់ផ្អើលក្រោយពីត្រូវបានក្រុមបាត់ទាត់ West Ham United នាំមុខមុន3គ្រាប់ក្រុមបាត់ទាត់កំភ្លើងធំអាស្នោបានវិបោតាមស្មារតីក្រុមបាត់ទាត់ West Ham ដែលមានគ្រាប់បាល់នាំមុខចំនួន3គ្រាប់នៅក្នុងការប្រកួតក្របខ័ណ្ឌ Premier League កាលពីយប់មិញដែលបានបញ្ចប់ទៅក្នុងលទ្ធផល3-3ក្រុមដែលមានរហស្សនាមថាញញួរធំរកបានក្របបាននាំមុខដោយកីឡាករជេស៊ីលីនកាតកីឡាករជេរ៉ាតបូវិននិងកីឡាករថូម៉ាសូហ្សេកប៉ុន្តែត្រូវបានក្រុមបាត់ទាត់កំភ្លើងធំអាស្ណូវិបោមុខក្របមកវិញដោយបាល់អូនហ្គោលរបស់កីឡាករសូហ្សេកមុនពេលបញ្ចប់តង់ទី1ក្រុមបាត់ទាត់វេសហែមបានរបត់ក្របបានមួយក្របបន្ថែមទៀតដោយខ្សែការពីក្រាក់ស្ដូសិនធ្វើឲ្យបាល់ចូលទីខ្លួនឯងមុនពេលដែលកីឡាករខ្សែប្រយុទ្ធអេលិចសាន់ដ្រេឡាកាសេតតែបាល់បញ្ចូលទីក្របទី3ជួយក្រុមបាត់ទាត់កំភ្លើងធំអាស្ណូតាមស្មារនឹងយកបានមួយពិន្ទុត្រឡប់ទៅផ្ទះវិញសម្រាប់លទ្ធផលនេះបានធ្វើឲ្យក្រុមបាត់ទាត់ West Ham ខកខានឱកាសក្នុងការតាមស្មារពិន្ទុជាមួយនឹងក្រុមបាត់ទាត់ Tokyo Chelsea ដែលនាំមុខពួកគេ2ពិន្ទុនៅក្នុងតំណែង Top 4ក្នុងតារាងក្របខ័ណ្ឌ Premier League ខណៈដែលក្រុមបាត់ទាត់កំភ្លើងធំ Arsenal បានរំកិលមកកាន់លេខរៀងទី9សូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងនៅក្នុងការអានអត្ថបទព័ត៌មានកីឡាទាំងអស់នេះនៅត្រង់ចំណុចណានោះក៏សូមប្រិយមិត្តបងប្អូនទាំងអស់គ្នាមេត្តាអធិស្ឋានផងដែរជាចុងក្រោយសូមបងប្អូនកុំភ្លេចចុចនៅលើពាក្យ Subscribe ក៏ដូចជាដរុបកណ្ដឹងដើម្បីទទួលបាននូវវីដេអូអត្ថបទព័ត៌មានកីឡាថ្មីៗអំពីឆានែលយើងខ្ញុំសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ។